បាទប្រិមត្តទ្រុទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះយើងផ្ដើមព័ត៌មានជាតិជាបន្តទៅទីនេះកម្មវិធីយើងគឺមានព័ត៌មានជាព័ត៌មានអត្ថាធិប្បាយពិសេសមួយបាទដែលបង្ហាញអំពីរដ្ឋាភិបាលវៀតណាមបានយកចិត្តទុកដាក់នៅក្នុងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោម បច្ចុប្បន្ននៅប្រទេសវៀតណាមមានពលរដ្ឋខ្មែរក្រោមរស់នៅជាង1,300,000នាក់ប្រមូលផ្ដុំនៅតាមបណ្ដាខេត្តភាគខាងត្បូងប្រទេសវៀតណាមដូចជាខេត្តសុកចាំងខេត្តត្រាយិងខេត្តអាងយ៉ាងនិងខេត្តគៀងយ៉ាងជាដើមក្នុងវឌ្ឍនភាពនៃការរស់នៅនិងការអភិវឌ្ឍនៅតំបន់ភាគខាងត្បូងវៀតណាមពលរដ្ឋខ្មែរក្រោមនៅតែថែរក្សាបាននៅវិស័យសិភាពនៃវប្បធម៌របស់ខ្លួនដែលធ្វើឲ្យមានលក្ខណៈសម្បូរបែបនៃវប្បធម៌ចំនួន
ឃើញតាមរយៈប្រពៃណីទំនៀមទម្លាប់ពិធីបុណ្យរបៀបស្លៀកពាក់លំនៅឋានសម្ភារៈប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃនិងឧបករណ៍ពលកម្មជាដើមជីវភាពរស់នៅផ្សារភ្ជាប់ទៅនឹងខឿនអរិយធម៌ធ្វើស្រែនឹងទឹកនៅតំបន់វាលទំនាបទន្លេគូឡុងជាពិសេសពលរដ្ឋខ្មែរក្រៅមានគណិតឆ្នៃប្រឌិតសម្រិតសម្រាំងនិងសក្តានុពលនៃគណិតផ្ដួចផ្ដើមក្បូរក្បាច់យ៉ាងល្អអស្ចារ្យតាមរយៈសំណង់ស្ថាបត្យកម្មការរចនាក្បាច់ចម្លាក់និងគំនូរនៅតាមបណ្ដាវត្តអារាមនានាក្រៅពីនេះបងប្អូនខ្មែរកម្ពុជាក្រៅនៅមានល្បែងប្រជាប្រិយរបស់ខ្លួនសម្រាប់លេងកំសាន្តក្នុងឱកាសបុណ្យទានដែលមានលក្ខណៈទាក់ទាញចំណាប់អារម្មណ៍ឲ្យមានការចូលរួមលេងយ៉ាងសប្បាយរីករាយដូចជាល្បែងទាញព្រ័ត្រលាក់កន្សែងខ្លែងចាប់កូនមាន់វាយឆ្នាំងដីប្រណាំងទូកងជាដើមនេះបណ្ដាឆ្នាំកន្លងទៅបករដ្ឋនិងរដ្ឋាភិបាលវៀតណាមបានយកចិត្តទុកដាក់បង្កើតគោលនយោបាយអធិភាពនានាក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅតំបន់ពលរដ្ឋខ្មែរក្រោមរស់នៅក្នុងនោះប្រមូលផ្ដុំលើការវិនិយោគហេដ្ឋារចនាសម្ព័ន្ធមូលដ្ឋានការផ្លាស់ប្ដូរមុខរបរដែលតាមរយៈនេះរួមចំណែកក្នុងការលើកកម្ពស់ជីវភាពរស់នៅរបស់ពលរដ្ឋខ្មែរក្រោមបានប្រសើរឡើងនិងកាត់បន្ថយភាពក្រីក្រយ៉ាងមានប្រសិទ្ធភាពតាមលទ្ធផលនៃការជំរឿនបច្ចុប្បន្នពលរដ្ឋខ្មែរតំបន់ភាគខាងត្បូងវៀតណាមឬហៅថាខ្មែរកម្ពុជាក្រោមកំពុងធ្វើការងារក្នុងវិស័យកសិកម្មនិងនេសាទចំនួន 58% ក្នុងវិស័យស្ថាបនាឧស្សាហកម្ម 25% និងក្នុងវិស័យទេសចរ 17%យ៉ាងនេះក្តីមុខរបរពេញនិយមបំផុតរបស់ពលរដ្ឋខ្មែរក្រោមគឺការធ្វើស្រែដាំដំណាំរួមផ្សំដំណាំហូបផ្លែដំណាំឧស្សាហកម្មរយៈពេលខ្លីនិងធ្វើពលករជាការពិតណាស់ក្នុងការជំរុញអនុវត្តគោលនយោបាយរបស់រដ្ឋបានជួយឲ្យមានការប្រែប្រួលជាវិជ្ជមានចំពោះជីវភាពរស់នៅរបស់ពលរដ្ឋខ្មែរក្រោមយ៉ាងសកម្មធ្វើឲ្យមុខមាត់នៃតំបន់ខ្មែរក្រោមរស់នៅមានការប្រែប្រួលនិងរីកចម្រើនយ៉ាងខ្លាំងក្រៅពីនេះអាជ្ញាធរគ្រប់លំដាប់ថ្នាក់របស់វៀតណាមបានផ្ដោតការយកចិត្តទុកដាក់អនុវត្តគោលការណ៍ឧបត្ថម្ភចំពោះគ្រួសារខ្មែរក្រោមដែលក្រីក្ររួមមានការជួយដោះស្រាយការលំបាកការអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារបន្តិចម្ដងបន្តិចម្ដងដោយបង្កលក្ខណៈងាយស្រួលក្នុងការអភិវឌ្ឍផលិតកម្មគ្រួសារជាច្រើនបានឈានឡើងដល់ជីវភាពគ្រប់គ្រាន់មានថវិកាចំណូលខ្ពស់និងគ្រួសារខ្លះទៀតឈានដល់ជីវភាពធូរធារទៀតផងទន្ទឹមគ្នានេះការគិតគូរពីបុព្វហេតុអប់រំបណ្ដុះបណ្ដាលដើម្បីលើកកម្ពស់ចំណេះដឹងការអភិរក្សនិងអភិវឌ្ឍភាសាអក្សរសាស្ត្ររបស់ពលរដ្ឋខ្មែរក្រោមក៏ត្រូវបានបកនឹងរដ្ឋវៀតណាមយកចិត្តទុកដាក់ផ្ដល់តម្លៃជាពិសេសផងដែរគោលនយោបាយជាច្រើនបានផ្ដល់អត្ថប្រយោជន៍ចំពោះសិស្សនិស្សិតខ្មែរក្រោមដូចជាការជ្រើសរើសឲ្យចូលរៀនការត្រៀមចូលមហាវិទ្យាល័យការផ្ដល់អាហារូបករណ៍ការឧបត្ថម្ភថវិកាឧបត្ថម្ភអង្គការការបញ្ចុះតម្លៃសិក្សាលក្ខគោលនយោបាយលើកទឹកចិត្តចំពោះគ្រូបង្រៀនមន្ត្រីអប់រំដែលទៅធ្វើការនៅតំបន់ឆ្ងាយដាច់ស្រយាលក៏ត្រូវបានអនុវត្តប្រកបដោយប្រសិទ្ធភាពខ្ពស់មូលដ្ឋានសម្ភារៈឧបករណ៍សម្រាប់បង្រៀននិងរៀននៅបណ្ដាសាលាដែលមានពលរដ្ឋខ្មែរក្រោមរស់នៅច្រើនត្រូវបានបង្កើនការវិនិយោគដើម្បីឆ្លើយតបទៅនឹងសំណូមពរក្រុមគ្រូបង្រៀនជាជនជាតិខ្មែរក្រោមទទួលបានការយកចិត្តទុកដាក់បណ្ដុះបណ្ដាលមន្ត្រីផ្នែកគ្រប់គ្រងនិងបង្រៀនជាជនជាតិខ្មែរក្រោមដែលមានស្នាដៃល្អទទួលបានគុណសម្បត្តិកិត្តិយសខ្ពង់ខ្ពស់ក្នុងបណ្ដាឆ្នាំនៃកំណែទម្រង់ថ្មីទន្ទឹមគ្នានេះបករដ្ឋនិងរដ្ឋាភិបាលវៀតណាមបានយកចិត្តទុកដាក់ក្នុងការអភិរក្សស្រាវជ្រាវរុករកនិងលើកកម្ពស់អត្តសញ្ញាណវប្បធម៌ខ្មែរក្រោមបណ្ដាទឹកតាំងប្រវត្តិសាស្ត្រវប្បធម៌របស់ពលរដ្ឋខ្មែរក្រោម
ត្រូវបានវិនិយោគជួសជុលជាមួយទឹកប្រាក់រាប់ពាន់លានដុងចាប់ពីថ្នាក់ជាតិរហូតដល់ថ្នាក់មូលដ្ឋានជាមួយគ្នានេះក៏មានការស្រាវជ្រាវរកឃើញបុរាណវត្ថុវប្បធម៌រូបិយនិងអរូបិយមានតម្លៃជាច្រើនផងដែរពិធីបុណ្យប្រពៃណីទាំងឡាយត្រូវបានអភិរក្សនិងរៀបចំបានយ៉ាងល្អបណ្ដាក្រុមសិល្បៈមហាជនអាជីពត្រូវបានលើកទឹកចិត្តវិនិយោគនិងអភិវឌ្ឍការផ្លាស់ប្ដូរវប្បធម៌ ការប្រជុំជាមិត្តភាពជាមួយបណ្ដាជនជាតិផ្សេងៗជាបងប្អូនក្នុងសហគមន៍បណ្ដាជនជាតិនៅវៀតណាមជាមួយប្រទេសជិតខាងជាពិសេសប្រទេសកម្ពុជាត្រូវបានបង្កើនសកម្មភាពដើម្បីរួមចំណែកពង្រឹងនិងអភិវឌ្ឍចំណងមិត្តភាពជាប្រពៃណីល្អរវាងប្រទេសទាំងពីរវៀតណាមកម្ពុជាបណ្ដាសមិទ្ធផលដែលបានពោលខាងលើមានអត្ថន័យដ៏ជ្រាលជ្រៅមិនត្រឹមតែលើកកម្ពស់ជីវភាពរស់នៅផ្នែកសម្ភារៈស្មារតីរបស់ពលរដ្ឋខ្មែរក្រោមប៉
ាសន្តិសុខការគ្រប់គងនៅតំបន់ពលរដ្ឋខ្មែរក្រោមរស់នៅទៀតផងទន្ទឹមគ្នានេះក៏បានបង្កើនជំនឿជាក់ការឯកភាពគ្នារបស់មន្ត្រីប្រសង់និងពលរដ្ឋខ្មែរក្រោមលើគោលនយោបាយរបស់បកនិងរដ្ឋវៀតណាមផងដែរ